ថ្ងៃនេះយើងមកធ្វើការយល់ដឹងអំពីស្បែករបស់ MU អានេះបញ្ហា MU មួយនេះគឺតកតងនឹងវាលៀងអតិជនលៀងទឹកទុកចោលហើយស្បែកដាច់មានថាអត់មានសើពេលជន់ជន់ធ្ងន់ដល់យ៉ាងណាអញ្ចឹងបន្ទាប់ពីធ្វើការទ្រុបនៅផ្នែកខាងក្រៅហើយក៏ដោះស្រាយបញ្ហាបានអញ្ចឹងយើងត្រូវតែធ្វើការកាត់ត្រាក់ទ័រកាត់ត្រាក់ទ័រនឹងដើម្បីយកស្បែកនឹងមកដោះលៀងឡើងវិញខាត់និងដោះលៀងឥឡូវយើងបានដោះលៀងហើយហើយអញ្ចឹងអានេះស្បែកដែលយើងបានដោះមកស្បែកប្រភេទសេរ៉ាមិចបាទស្បែកនេះគឺនេះផ្នែកខាងខ្នងខាងមុខគ្រប់គ្នាណាអញ្ចឹងផ្នែកខាងខ្នងផ្នែកខាងលៀនចេញមកនេះគឺយើងដាក់ទៅខាងប៉បលេខដាក់ទៅខាងប៉បលេខណាពេលហើយតមកទៀតអានេះតកតងនឹងកែហុកគាត់ផ្លាតូផ្លាតូផ្នែកខាងខ្នងផ្លាតូផ្នែកខាងក្រៅអានេះណានៅផ្លាតូផ្នែកក្រៅនេះគេហៅចានវានឹងអីចានអង្យាហើយនេះហៅផ្លាតូវីដេអូផ្លាតូវីដេអូអញ្ចឹងផ្លាតូវីដេអូអង្គេអង្គេហើយអានេះគឺដែករស់គេហៅទូសោឬក៏ដែកសម្រាប់សង្កត់ស្បែកអង្យានេះគឺនឹងឯងបើករណីអានឹងវិជាវាអីខ្លាំងក៏អាចដាក់ពាក់ព័ន្ធអានឹងដែរណាអូខេបាទអញ្ចឹងនៅក្នុងនោះគេមានសន្ទះទៅព្រីវាលុកសម្រាប់មួយមួយនឹងឯងគឺមានតព្រាវាមួយមួយតិចតិចយើងមកធ្វើការដំណើរការរៀបបញ្ចូលរបស់គ្នាតើវាដាក់ទីមុនឯមុនណាអញ្ចឹងទី1គឺយើងដាក់ស្បែកនេះចូលមកស្បែកចូលស្បែកចូលមកតមកទៀតបាត់ដាក់នេះដាក់នេះដាក់នេះចូលដាក់ចូលមកដាក់ចូលដល់បាយមកទេហ្នឹងហើយបាយមកចឹងមកតាមថ្នៃវិញយ៉ាត់គៀបដៃអ្នកទៀតដៃដាក់រូបូលចូលចូលមកយើងដាក់ចឹងមកបន្តមកទៀតបានយើងធ្វើការដាក់រសរនេះចូលដល់លួសវាហ្នឹងដាក់លួសចូលតាមដំណាក់មកដាក់អន់តន់តន់ដាក់លួសចូលហ្នឹងមកបន្តមកទៀតបានយើងធ្វើការដាក់នេះបាទបាទអញ្ចឹងមកបន្តមកទៀតបាទយើងប្រើឧបករណ៍នោះគឺដាក់អញ្ចេះណាឧបករណ៍ដើម្បីសង្កត់នោះសង្កត់ដាក់អីគាត់អញ្ចឹងដើម្បីឲ្យដៃសន្លឹកនោះវាសង្កត់ទៅក្រោមដើម្បីមានចន្លោះសើដាក់លព្រាសម្រាប់របស់វាតាមផ្លោះមួយមួយនេះបានឃើញណាអូខេបើយើងអត់មានឧបករណ៍នឹងដាក់ទេវាពិបាកក្នុងការទៅចូលអូខេអញ្ចឹងជួបគ្នាបន្តទៀតបន្តមកទៀតយើងចាប់ឡើយយើងចាប់ដាក់បញ្ចូលណាឥឡូវយើងធ្វើការរៀបបញ្ចូលហើយហើយអញ្ចឹងយើងមកធ្វើការវាស់ខ្នាតឥឡូវយើងវាស់ខ្នាតយើងរៀបចំខ្នាតហើយមិញយើងធម្មតាខាងគូបតែគឺមានខ្នាតដៃមានត្រឹកត្រឹកហ្នឹងគឺអាចជើង3នៅក្នុងគេហៅអង្យាអញ្ចឹងអង្យាហ្នឹងយើងចាក់មើលតើវាត្រូវអត់បើថាត្រូវគឺយើងយកតាមប្រឡោះហ្នឹងណាអូខេបាទខ្នាតវានឹងគឺយើងវាស់មកក្រុមនោះគឺអញ្ចឹងឡាយសេរីវានៅខាងក្រោមនេះមានប្រឡងហ្នឹងប្រឡងសោតតានមួយសម្រាប់គឺយើងអាចសេរីបានបាទឬក៏មួយទៀតបើសិនករណីយើងអត់មានឧបករណ៍ទេយើងប្រើម៉ែត្រទៀតវាស់ជម្រៅចាក់ជម្រៅហ្នឹងក៏បានចំណាំពីដំបូងឡើយណាយើងអាចចំណាំបានបាទហើយនឹងនេះក៏ដូចគ្នានេះក៏ដូចគ្នាដែរហងអានេះហៅអង្យាអង្យានេះគឺចាក់វាមកត្រឹមហ្នឹងមកបើសិនករណីវាត្រូវខ្នាតទេយើងអាចធ្វើការសរីក្នុងនឹងក្រោមបានក្នុងនឹងក្រោមនេះណាអូខេក្នុងនឹងក្រោមនេះអញ្ចឹងមានតែប៉ុណ្្នឹងទេអត់មានជាបញ្ហាអីអូខេចាចុះទៅខាងទៅមិនថានេះពោះអង្យាសរី MU គឺអញ្ចឹងខុសពីសរីមុនដែលដូចជា M6 M70 គឺខុសគ្នាគឺនៅក្នុងនេះគេហៅម្ដងបាយអង្យាអញ្ចឹងបណ្ដាអង្យានេះមានវីដេអូនៅក្នុងនឹងផងដែរអូខេវីដេអូខ្ញុំមានប៉ុណ្ណឹងជម្រាបលា